ពុទ្ធបរិស័ទនិងបងប្អូនរួមជាតិជាទីមេត្រីលំដាប់តទៅនេះសូមអនុមោទនាស្ដាប់ព្រះធម៌ទេសនាដែលសម្ដែងដោយព្រះភិក្ខុពុទ្ធង្គលវង្សសុភ័ក្រដូចតទៅតពេលនេះទេគឺជាពេលវេលាដ៏សមរម្យណាសម្រាប់ពុទ្ធបរិស័ទញោមញាតិប្រុសស្រីទាំងអស់គ្នាទទួលអនុមោទនាស្ដាប់ព្រះធម៌ដែលជាព្រះពុទ្ធឱវាទណាជាពាក្យទូន្មានប្រៀនប្រដៅរបស់ព្រះសម្មាសម្ពុទ្ធបរមគ្រូរបស់យើងចម្រើនពរណាសូមអនុមោទនាសូមអនុមោទនាបុណ្យណាសូមអនុមោទនាស្ដាប់ព្រះធម៌សូមអនុមោទនានៈមោតស្សៈភគ្គវៈតោអរហៈតោសម្មាសម្ពុទ្ធស្សៈនៈមោតស្សៈភគ្គវៈតោអរហៈតោសម្មាសម្ពុទ្ធស្សៈនៈមោតស្សៈភគ្គវៈតោអរហៈតោសម្មាសម្ពុទ្ធស្សៈខ្ញុំព្រះករុណាសូមអ្នកមាសកាចំពោះគុណព្រះរតនត្រ័យគុណកែវទាំង3គឺព្រះពុទ្ធព្រះធម៌ព្រះសង្ឃដោយសេចក្តីគោរពបន្ទាប់អំពីបទអ្នកមាសកាចំពោះគុណព្រះរតនត្រ័យគុណកែវទាំង3គឺព្រះពុទ្ធព្រះធម៌ព្រះសង្ឃដោយសេចក្តីសង្ខេបនេះទៅតម្រូវពេលឲ្យខ្ញុំព្រះករុណាអាត្មាភាពលើកយកព្រះធម៌មកសម្ដែងដើម្បីអធិប្បាយទូលប្រកេនព្រះករុណាព្រះសង្ឃគ្រប់ព្រះអង្គលោកយាយលោកតាពុទ្ធបរិស័ទញោមញាតិប្រុសស្រីណាជាពិសេសលោកអ្នកសម័យដើមទានប្រធានបុណ្យណាចម្រើនពរកូនចៅប្រុសស្រីទាំងអស់គ្នាដែលបានមូលមតិគ្នាជាឯកច្ឆន្ទប្រារព្ធជាពិធីបុណ្យកតញ្ញូបុណ្យចម្រើនព្រះជន្មនិងដាពិស្ដាណាហើយនឹងពិធីប្រគេនចង្ហាន់ចំពោះព្រះសង្ឃ95ព្រះអង្គណាខ្វះតែ5អង្គទៀតគ្រប់100ណាញាតិញោមណាបុណ្យកុសលនេះកូនចៅប្រុសស្រីបានធ្វើគោរពជូនចំពោះឧបាសិកាឆេងស៊ីមណាឧបាសកឃ្លោកម៉ានឧបាសិកាផូឡានៅមានជនមីអាយុរស់នៅសពថ្ងៃណាពរជាបពការីជនណាជាព្រះអរហន្តរបស់កូនចៅប្រុសស្រីក្រៅពីនោះគឺដើម្បីឧទ្ទិសកុសលផលទានជូនដល់ពពួកញាតិពរមាតាបិតាជីដូនជីតាញាតិកាទាំង7សន្តានញាតិនៅក្នុងសង្សារវដ្តណាពពួកសពសត្វទាំងអស់ក៏សូមឧទ្ទិសបុណ្យឧទ្ទិសកុសលផលទាននេះជូនដល់ពពួកញាតិទាំងអស់គ្នាផងដែរណាពពួកញាតិណានៅក្នុងសង្សារវដ្តបានទទួលដំណឹងបុណ្យកុសលរបស់កូនចៅប្រុសស្រីហើយក៏សូមអញ្ជើញមកអនុមោទនាត្រេកអរទទួលយកចំណែកបុណ្យចំណែកកុសលផលទានដែលកូនចៅប្រុសស្រីបានធ្វើឧទ្ទិសជូននៅក្នុងវេលាល្ងាចនេះនឹងព្រឹកថ្ងៃស្អែកបើពពួកញាតិទាំងអស់មិនបានដឹងដំណឹងបុណ្យកុសលនេះទេណាទេវាកញ្ញត្វានិវេតយងណាសូមពឹងដល់ពពួកទេវតាដែលលោកមានភ្នែកទិព្វត្រចៀកទិព្វណាសូមជួយនាំដំណឹងបុណ្យកុសលនេះទៅប្រាប់ដល់ពពួកញាតិទាំងអស់នោះឲ្យបានដឹងថាកូនចៅប្រុសស្រីដែលរស់នៅឯមនុស្សលោកនេះបានកំពុងធ្វើបុណ្យកុសលឧទ្ទិសបញ្ជូនទៅសូមឲ្យពពួកញាតិទាំងអស់អញ្ជើញមករួមជ្រះថ្លាត្រេកអរអនុមោទនាបុណ្យកំបីខានណាកាលណាបើបានត្រេកអរអនុមោទនាបុណ្យនេះហើយក៏សូមឲ្យរួចចាកផុតពីសេចក្តីទុក្ខបានទៅកាន់សុគតិភពជាភយោភាពតរៀងទៅណាចម្រើនពរណាលោកអ្នកម្ចាស់ផ្ដាមបុណ្យគឺមានលោកផោចន្ទថននិងលោកស្រីជាណាវីព្រមទាំងកូនប្រុសស្រីលោកជាស្រេងព្រមទាំងកូនលោកលីហុងនិងលោកស្រីជានារីព្រមទាំងកូនចៅ
ลกโพบนเทือนนังลกใส่กองใส่โอนปลอมแต่งโกนใจลกใส่โพจันทนปลอมแต่งโกนใจลกเชียสมบัตินังลกใส่โพผาลีปลอมแต่งโกนใจลกโพจันโทนังลกใส่ย้อนสีนนปลอมแต่งโกนลกสนสุภาษนังลกใส่โพสุขีนานังลกใส่โพสกขีปลอมแต่งโกนลกโพสีอิมนังลกใส่ลายใส่ปิ๊กปลอมแต่งโกนนะจำรานโปอ๋อโลกโลกใส่นะโลกเนี่ยสอบบรอได้บานเรียบรอบชิมหมกนี้คือเชี่ยโกนชายโปรใส่ได้เมียนตักจัดกะตันยูกะตะเวตีจำปูโลกเนี่ยดอมเมียนก้นคือเมียดาใบดาให้ก็เชี่ยโลกเนี่ยสอบบรอเมียนจัดบนเชี่ยเนี่ยเมียนสัทธิจิรทลาดอมมุดในขนมเปรียพุทธศาสนาพองได้บานบำเพ็ญตัวในตีระบอบขลวนเจียโกนกัตติญูกรบบำราเมียดาใบดาตอบสนองสองก้นเมียดาใบดานาเจียนิจเจียงรอไงหายกับปนตายกัดตอบสนองสองก้นนุ๊กมันตัวอ้อตึกเจ็ดสัทธิเจริญลาในลายไงในบานมูลมาเตะเขียเจียไอกระชันปรารภเจียปิธีบนกะตันยูกะตะเวตีบนจำรานเปรียชนบนดาปุสดาจูนโลกเนี่ยดอมเมนกุนเจียบันไทม์ต่อตื่นเตียดดามใบบอมปิงตุ่มงนบนนะดามใบจูนบนจูนกุศลจำรานจูนดอมเมียุจูนเมียดาใบดาจังออยโลกปกเนี่ยมาได้นังบานเคยดอยตัวพระเนจนะจำรานโปนะให้บานอัญเชิญปู่ปู่เหยียดมัดบองโอนเตียงจัดเตียงชงายมารวมจีรทลารวมเตรย์อ้อรวมอนุโมทนาบนในขนมปิธีกองกาโมหะกุศลนิพพองได้นะทั้งไงนี้คือทั้งไงประมวยกาคายแพะตรบดชนามมีชอสะปุตตะสะกรายปีปวนปรามร้อยหาสับปรามใบเตยหนึ่งทั้งไงสายตีสามสับคายใสหาชนามปีปวนดับบุญปิธีบนระบายเยิงปรารภเทวในเกหะทานโลกโพจันทรโลกใสเชียนาวีได้ถัดในพิธาเลปรำปีรอยสายสับมุ้ยพลอยล้มโพเมียนเจยสังกัดสังเมียนเจยคันเมียนเจยเรียกเจียเทียนี้พนมเป็นนะจำรานโปขังกรอยวัดตะพรมสังเมียนเจยนะจำรานโปสมอนุโมตนีสมอนุโมตเนียบอนนะบอนโบกหนึ่งบอนกลมใบบาดบาปนุกัวบัดกลมใบบาดเรื่องบานเรื่องบองกงกำราเรียมฉบองกัวเลิกบอดโบจีนะจำรานปอนะกาบำเพ็ญบอนกุศลคือเจียกิจกามวยดอสำคัญสำหรับเยื่อต่างออกคณีเจียมนุสโลกนะเจียสัตว์โลกได้กำปงตายหายในขนมวิลวัตต์สองสารนี่มันตัวดอลตรายคือเปรียนเปลี่ยนในลายคือตรายกาตีปังตะเลบนกุศลกุศลถนัดเตียนกุศลถนัดเสลกุศลในกาสนับประทัวเตสนาน่ะบนกุศลในหายจีหายนอมมกในสิกระไดซับนังสิกระไดจำรานน่ะบนกุศลในไอเจียเนี่ยช่วยรุ่นจานช่วยอุปถัมภ์เอาเยื่อแต่งออกคณีบานมอกาเจียมนุในขนมเปลนี่นะจำรานปอเหยียดโยมตังอเตียงบัวเตียงสตรีนะปอกอบใบจองจำกอบใบนาเชียบธาเอาไว้ได้นอมเอาเยื่อบานมอกาเจียมนุในขนมอัตเพียบนี้นะมอกาในขนมอัตเพียบเจียมนุนี้คืออำเภอหล่อคือสิกระไดหล่อคือบนกุศลนะปอกุศลถนัดเตียนกุศลถนัดเสลกุศลในการสนับประทัวเทศนากุศลในการอัมพีกากรุบบำราเมียดาใบดาบนกุศลแต่งอ่อนนังหายช่วยจัดใจช่วยเรียบจอมเยิ้งอ้อยบานมาการเชี่ยมนุในขนมเปลนี่นะไอ้เลยบานการมาเชี่ยมนุดอยซาพอลบนจักรปีมนได้เยิ้งบานเทวหายกมเมียนสิกได้ประมาทกมอ้อยเมียนกาทเวประหายผลิตคลุนนาปีปรูอายุชีวิตสังขารบ่อเยิ้งมันเตียงเจียตกนังเชียอนัตตานังเตยพอดรลดชีวิตเตยในขนมไงนามวยเจียเชียมันคาน
นาติดตามฉบับสังขารทัวหรือก็ฉบับทัวมาจีดนาการมามาดองเตยสลับเตวิ่งมาดองกรุบกรุบเขียนต่างอ๋อนะจิมรันโปทวีตบัดใบยืนบานการมาเชี่ยมนุษย์ดอยซากำลังบ่นหายก็ปนตายประสันใบยืนบานการมาเชี่ยมนุษย์หายยืนเมียนสิกได้ประมาททวีประหายเพลิดคล้วนอัดบานบำเพ็ญสิกได้หล่ออัดบานบำเพ็ญบนกุศลในขนมจีดกำนาเชี่ยมนุษย์นิเตเปรได้อ้อชีวิตเต้ทอมมาจีดกรรมนั้นนั่งจัดใจเรียบจอมเอาไปประเดสันทิหรือก็เตกัดในขนมอบายพุ่มน่ะเตกัดเชี่ยนรู้เชี่ยปลายเชี่ยอสุรกายเชี่ยสัตว์เดรัจฉานจิตกลอยเตยอัดบานกาดเมาเชี่ยมนุษย์นะอัดบานตัวตัวในเพียบเชี่ยมนุษย์โดยขนมจิตหนึ่งเตยปีพรุ่งแต่ยังเมียนสิกได้ประมาทเมียนกาทเวประหายเพลิดคล้วนมันบานสางบำเพ็ญบนกุศลทำไมบันไทมเตียนนะจิมรันโปนะไอ้เลยทั้งไงนี่เชี่ยติเวียมวยประกอบดอยเนี่ยคัดตรึกประกอบดอยเมียงกุลเสรีสัวสดดอดดำដែលកូនចៅប្រុសស្រីទាំងអស់គ្នាបានប្រារព្ធយកគុណមេត្តាបិតានឹងជាប្រមុខប្រារព្ធយកគុណមេត្តាបិតាជាប្រធានហើយបានបំពេញជាបុណ្យកុសលក្នុងពេលនេះឡើងណាដើម្បីជាបុណ្យកុសលសម្រាប់មេត្តាបិតាផងបុណ្យកុសលសម្រាប់ឧទ្ទិសជូនទៅដល់ពពួកញាតិដែលបានលះលោកនេះទៅផងហើយបុណ្យកុសលសម្រាប់ខ្លួនយើងណាសម្រាប់ជាទីពឹងរបស់ខ្លួនរៀងរៀងខ្លួននៅក្នុងសង្សារវដ្តនេះផងណាចម្រើនពរបុណ្យកតញ្ញូបុណ្យនឹងល្អណាស់ព្រះសម្មាសម្ពុទ្ធប្រងសម្ដែងថាកតញ្ញុតាធម្មមូលាកតញ្ញុតាបធានតាកតញ្ញុតាយៈសន្តិយាសัพពញ្ញចវិជ្ជតិណាកតញ្ញុតាធัวគឺជាឫសគល់នៃកុសលធัวទាំងពួងកតញ្ញុតាធัวជាប្រធានក្នុងលោកកាលណាកតញ្ញុតាធัวមានហើយកុសលផលបុណ្យទាំងឡាយក៏កើតឡើងផងដែរណាព្រះសម្មាសម្ពុទ្ធបរមគ្រូរបស់យើងព្រះអង្គកសាងបារមីធัวបំពេញពុទ្ធការកៈធัวដើម្បីឲ្យបានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធក៏ដោយសារតែព្រះអង្គមានកតញ្ញូតាធัวពោលគឺការដឹងគុណចំពោះលោកអ្នកដ៏មានគុណគឺមេត្តាបិតានឹងផងដែរប្រសិនបើព្រះអង្គមិនមានធัวកតញ្ញូព្រះអង្គមិនដឹងគុណមេត្តាបិតាទេព្រះសម្មាសម្ពុទ្ធបរមគ្រូព្រះអង្គក៏មិនបានត្រាស់ដឹងជាព្រះពុទ្ធដែរណាចម្រើនពរអញ្ចឹងកតញ្ញូតាធัวនឹងជាប្រធាននៃបារមីធัวណាកូនប្រុសស្រីទាំងអស់គ្នាដែលបានប្រារព្ធយកគុណមេត្តាបិតាជាធំហើយបានបំពេញបុណ្យកុសលនៅក្នុងពេលនេះឡើងតួនឱកាសពេលវេលាដែលលោកឪពុកអ្នកម្ដាយនៅមានជីវិតនៅឡើយណាបុរាណលោកហៅថាធ្វើបុណ្យតួនខែភ្លឺណាខែភ្លឺចង់មានន័យថាលោកឪពុកអ្នកម្ដាយលោកមានជីវិតណាព្រោះយើងក្រាបសំពះភូតទឹកជូនគាត់ដោះសាប៊ូជូនគាត់ណាដោះក្អែលជូនគាត់ណាក្រាបសំពះជូនបាយទឹកម្ហូបនំចំណីផ្លែឈើដល់គាត់គាត់បានទទួលណាគាត់បានទទួលយកទៅពិសាដោយផ្ទាល់មាត់ណាទទួលយកប្រើប្រាស់ដោយផ្ទាល់ដៃតែម្ដងឃើញផ្ទាល់ភ្នែកណាប្រសិនបើលោកឪពុកអ្នកម្ដាយលះលោកនេះទៅហើយអស់ជីវិតទៅហើយកូនចៅប្រុសស្រីធ្វើបុណ្យធ្វើកុសលច្រើនប៉ុណ្ណាក៏ដោយក៏លោកឪពុកអ្នកម្ដាយមិនបានដឹងមិនបានឮមិនបានទទួលយកទៅពិសាដែរចម្រើនពរអញ្ចឹងបានព្រះសម្មាសម្ពុទ្ធប្រងសម្ដែងថាជាឫសគល់នៃកុសលធัวណាបុរាណថាធ្វើបុណ្យតួនខែភ្លឺហ្នឹងហើយតាមពិតទៅអាត្មាភាពណាគួរតែសម្ដែងជាប់តាក់តងនឹងបុណ្យកតញ្ញូកតវេទីហ្នឹងឲ្យបានពិសាប៉ុន្តែដោយធ្លាប់បានសម្ដែង
ណាពីរឿងកតញ្ញូនឹងច្រើនណាច្រើនរោងបុណ្យច្រើនក្រែហើយញាតិញោមណាសំដែងជាប់តាក់តងនឹងបុណ្យកតញ្ញូសំដែងនៅក្នុងបុណ្យចម្រើនព្រះជន្មនឹងក៏ធ្លាប់បានសំដែងណាថតជាប់នៅក្នុងខ្សែអាត់សំលេងព្រះធัวណាពោអញ្ចឹងក្នុងពិធីបុណ្យនេះมันបានសំដែងឲ្យបានវែងឆ្ងាយលើកយកពាក្យកតញ្ញូឬក៏ចម្រើនព្រះជន្មនឹងមកសំដែងជូនញាតិញោមទៀតទេកុំឲ្យជួនអត្ថន័យព្រះធัวណាខ្សែអាត់មុនណាពោរោងបុណ្យមុនហើយញាតិញោមពុទ្ធបរិស័ទក៏ធ្លាប់បានស្ដាប់ដែរណាធ្លាប់បានស្ដាប់ជាប់តាក់តងនឹងកតញ្ញូនឹងចម្រើនប្រជជនណាពោធម្មកថាផ្សេងក៏ធ្លាប់បានសំដែងណាតាមរោងបុណ្យផ្សាយតាមវិទ្យុទូរទស្សន៍ណារាល់តែឆ្នាំនឹងឯងណាចម្រើនពោអញ្ចឹងដើម្បីឲ្យបានជាព្រះធัวផ្លែកជាចំណេះដឹងថ្មីព្រះធัวដែលមានសំដែងនៅក្នុងគម្ពីរព្រះត្រៃបិដកនឹងឯងយើងដូចជាអ្នកសិក្សារៀនសូត្រដែរណាពោរៀនសូត្រណាដូចសិស្សានុសិស្សដែលរៀននៅតាមសាលារៀនមួយឆ្នាំគេឡើងថ្នាក់ម្ដងណាពោបើសិស្សនឹងរៀនខ្សោយអានឹងរៀនត្រួតថ្នាក់ទៅណាតែបើសិស្សនឹងប្រឡងជាប់ត្រូវឡើងថ្នាក់ហើយណាមិនរៀនដដែលទៀតទេយ៉ាងណាញាតិញោមពុទ្ធបរិស័ទក៏អញ្ចឹងដែរស្ដាប់ធัวកុំឲ្យស្ដាប់ដដែលណាពោកុំឲ្យរោងបុណ្យណាក៏ឮសូរតែកតញ្ញូឮសូរតែចម្រើនប្រជជនឮសូរតែបច្ច័យ4ណាធัวនឹងដដែលណាហាក់ដូចជាថារៀននឹងមិនព្រមឡើងថ្នាក់សោះញាតិញោមណានៅតែថ្នាក់កុមារដ្ឋាននៅតែថ្នាក់បឋមសិក្សានឹងណាអញ្ចឹងទៅធัวរបស់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គសម្ដែងណានៅក្នុងគម្ពីរបត្រៃ3ដកនឹងក៏នៅតែក្នុងគម្ពីរបត្រៃ3ដកនឹងទៅអត់បានណាយកមកសម្ដែងចែកជូនញាតិញោមឲ្យបានស្ដាប់ឲ្យបានយល់អត្ថន័យខ្លឹមសារប្លែកទេណាអញ្ចឹងក្នុងវគ្គរោគាសនេះខ្ញុំព្រះករុណាអាត្មាភាពសូមលើកយកព្រះធัวណាដែលព្រះសម្មាសម្ពុទ្ធប្រងសម្ដែងនៅក្នុងមង្គលសូត្រអាត្មាភាពសម្ដែងជាប់តាក់តងទៅនឹងមង្គលសូត្រណាក៏មង្គលគាថាដែលព្រះសម្មាសម្ពុទ្ធប្រងសម្ដែងណាទាំង38ប្រការសម្ដែងមកដល់មង្គលគាថាទី2បដិរូបទេសវាសោចៈបពេចកតៈបញ្ញតាអត្តសម្មាបណៃធិចៈអេតម្មង កលមុតតម្មង កិរិយានៅក្នុងប្រទេសដ៏សមគួរមួយ ភាវៈនៃបុគ្គលបានធ្វើបុណ្យទុកហើយក្នុងកាលមុនមួយ កិរិយាតម្កល់ខ្លួនដ៏ប្រពៃមួយ ទាំង3នេះគឺជាមង្គលដ៏ឧត្តម ណាគាថាទី2ណាបង គាថាទី2ហ្នឹងមាន3មង្គលណាទី1គឺបដិរូបទេសវាសោចៈកិរិយានៅក្នុងប្រទេសដ៏សមគួរទី2បពេចកតៈបញ្ញតាភាវៈនៃបុគ្គលដែលបានធ្វើបុណ្យទុកហើយក្នុងកាលមុនទី3អត្តសម្មាបណៃធិចៈកិរិយាតម្កល់ខ្លួនដោយប្រពៃណាទាំង3នេះគឺជាមង្គលដ៏ឧត្តមណាអាត្មាភាពសម្ដែងមង្គលគាថាទី2ត្រង់ចំណុចទី1គឺណាបដិរូបទេសវាសោចៈកិរិយានៅក្នុងប្រទេសដ៏សមគួរណាគឺជាមង្គលជាសិរីសួស្តីដ៏ឧត្តមណាតើប្រទេសដូចម្ដេចទីកន្លែងយ៉ាងម៉េចដែលព្រះសម្មាសម្ពុទ្ធប្រងចាត់ថាជាបដិរូបទេណាពោជាប្រទេសដ៏សមគួរនាំឲ្យអ្នកដែលស្នាក់នៅអ្នកដែលឋិតនៅនឹងបានទទួលនៅមង្គលនៅសិរីសួស្តីណានៅក្នុងគម្ពីរព្រះសុត្តន្តបិដកអង្គុត្តរនិកាយឆកនិបាតណាបិដកខ្មែរយើងលេខ46ណានៅក្នុងអនុត្តរយសូត្រព្រះសម្មាសម្ពុទ្ធប្រងបានសម្ដែងណាអំពីអនុត្តរយធัวណាធម្មជាតិប្រសើរបំផុត6យ៉ាង
ណាធម្មជាតិដ៏ប្រសើរបំផុត6យ៉ាងហ្នឹងគឺមាននៅក្នុងប្រទេសដ៏សមគួរទីកន្លែងណាណាដែលមាននៅអនុត្តរយៈធម៌ទាំង6ទីកន្លែងហ្នឹងគឺជាប្រទេសដ៏សមគួរហើយញាតិញោមណាជាប្រទេសដែលយើងរស់នៅទៅបានទទួលនៅសេចក្តីសុខសេចក្តីចម្រើនបានមង្គលបានសេរីសួស្តីណាពោអនុត្តរយៈណាបានសេចក្តីថាធម្មជាតិប្រសើរបំផុតណានឹងមានសម្ដែងនៅក្នុងគម្ពីរព្រះសូត្រត្រង់អនុត្តរយៈសូត្រណាអនុត្តរយៈធัวទាំង6ធម្មជាតិដ៏ប្រសើរបំផុត6យ៉ាងណាទី1គឺទស្សនានុត្តរយៈការឃើញដ៏ប្រសើរបំផុតណាមួយទៀតសវនានុត្តរយៈការស្ដាប់ដ៏ប្រសើរបំផុតណាទី3លាភានុត្តរយៈការបានដ៏ប្រសើរបំផុតទី4សិក្ខានុត្តរយៈការសិក្សាប្រសើរបំផុតទី5បរិច្ចរិយានុត្តរយៈការបំរើដ៏ប្រសើរបំផុតទី6អនុស្សតានុត្តរយៈការរលឹកដ៏ប្រសើរបំផុតណាទាំង6ប្រការនេះហៅថាធម្មជាតិដ៏ប្រសើរបំផុតទីកន្លែងណាក៏ដោយឲ្យតែមានអនុត្តរយៈធัวទាំង6ប្រការនេះនឹងព្រះសម្មាសម្ពុទ្ធប្រងសន្មតហៅថាជាទីកន្លែងដ៏សមគួរជាប្រទេសដ៏សមគួរជាបដិរូបប្រទេសសវាស័កណាពោជាទីកន្លែងដែលយើងរស់នៅយើងឋិតនៅទៅបានទទួលនៅមង្គលនៅសេរីសួស្តីដ៏ឧត្តមណាប៉ុន្តែមង្គលសេរីសួស្តីមានរហូតដល់ទៅ38ប្រការណាក៏ប៉ុន្តែបដិរូបប្រទេសសវាស័កការរស់នៅក្នុងប្រទេសដ៏សមគួរនឹងក៏ជាចំណែកមួយនៃមង្គលសេរីសួស្តីទាំង38ប្រការនឹងដែរណាចម្រើនពរអនុត្តរយៈធัวណាធัวដ៏ប្រសើរបំផុតឬធម្មជាតិដ៏ប្រសើរបំផុតទាំង6មាននៅក្នុងទីកន្លែងណាទីកន្លែងនោះគឺជាប្រទេសដ៏សមគួរគឺជាកន្លែងដ៏សមគួរញាតិញោមណាអាត្មាភាពណាសូមធ្វើការអធិប្បាយរំគាយជាសេចក្តីណាម្ដងមួយម្ដងមួយនៅក្នុងអនុត្តរយៈធัวទាំង6ប្រការនេះចែកជូនពុទ្ធបរិស័ទញោមញាតិប្រុសស្រីទាំងអស់គ្នាដើម្បីបានស្ដាប់ណាទទួលបានចំណេះដឹងទទួលបានផល្លានិសង្ឃរៀងរៀងខ្លួនញាតិញោមណាសូមអនុមោទនាសូមអនុមោទនាបុណ្យណានៅក្នុងគម្ពីរព្រះសុត្តន្តបិដកនៅក្នុងអនុត្តរយៈសូត្រនឹងព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាមនាលភិក្ខុទាំងឡាយតើទស្សនានុត្តរយៈនោះមានន័យដូចម្ដេចណាមនាលភិក្ខុទាំងឡាយបុគ្គលខ្លះក្នុងលោកនេះទៅមើលដំរីរត់ក្ដីទៅមើលសេះរត់ក្ដីទៅមើលមនិរត់ក្ដីទៅមើលរបស់ធំតូចណាមួយក្ដីណាសេះរត់បានន័យថាសេះរតនៈណាពោក្នុងសម័យអតីតកាលស្ដេចចក្រពត្តនឹងមានយានជំនិះដ៏ប្រសើរហៅថាសេះរត់ឬក៏ដំរីរត់ណាពោជាជំនិះរបស់ស្ដេចចក្រពត្តហើយមនិរត់ណាកែវរតនៈណាពោកែវមនីដែលជាសម្បត្តិរបស់ស្ដេចចក្រនឹងណាឬមួយក៏ទៅមើលសមណព្រាមជាមច្ឆាទតិអ្នកប្រតិបត្តិខុសក្តីណាមនាលភិក្ខុទាំងឡាយតថាគតពោលថាការឃើញនោះឈ្មោះថាការឃើញហើយប៉ុន្តែការឃើញនោះមិនមែនជាការឃើញដ៏ប្រសើរទេមនាលភិក្ខុទាំងឡាយការឃើញនោះជារបស់ថោកសម្រាប់អ្នកស្រុកជារបស់ពុទ្ធជនមិនប្រសើរឥតប្រយោជន៍មិនប្រព្រឹត្តទៅដើម្បីនឿយណាយទេដើម្បីប្រាសចាកដំរេកទេដើម្បីរលត់កិលេសទេដើម្បីស្ងប់រងាប់សេចក្តីទុក្ខក៏ទេដែរណាការឃើញនោះមិនមែនឃើញដើម្បីត្រាស់ដឹងនៅធัว
ដើម្បីបាននៅព្រះនិព្វានឡើយណាព្រះអង្គចង់សម្ដែងណាព្រោះដែលយើងបានទៅឃើញនៅរបស់របរទាំងឡាយក្នុងលោកណាព្រះអង្គឧទាហរណ៍ណាព្រោះសម្ដែងប្រៀបធៀបថាទោះបីយើងបានឃើញដំរីរត់ណាដំរីរត់គឺដំរីកែវណាសេះរត់គឺសេះកែវណាសេះរតនៈណាព្រោះឬក៏មณีរត់ណាកែវមณีណាទៅមើលរបស់របរទាំងឡាយក្នុងលោកព្រះអង្គសម្ដែងថាការឃើញនោះគឺជាការឃើញហើយព្រះអង្គមិនបានបដិសេធទេប៉ុន្តែការឃើញនោះមិនមែនជាការឃើញដល់ប្រសាមិនមែនជាការឃើញដែលនាំឲ្យរួចចាកផុតពីសេចក្តីទុក្ខនៅក្នុងវាលវត្តសង្សារនេះឡើយណាចម្រើនពរញាតិញោមស្ដាប់តនេះណាចម្រើនពរណាការឃើញរបស់យើងណាឃើញរូបភាពផ្សេងផ្សេងនៅក្នុងលោកទោះបីរបស់ល្អក្តីរបស់អាក្រក់ក្តីណារបស់ស្អាតរបស់មិនស្អាតការឃើញនោះគឺជាការឃើញហើយប្រងមិនបដិសេធទេក៏ប៉ុន្តែការឃើញនោះមិនមែនដើម្បីឲ្យត្រាស់ដឹងធัวដើម្បីឲ្យបានរួចចាកផុតពីសេចក្តីទុក្ខឡើយណានឹងព្រះអង្គសម្ដែងវគ្គទី1ណាតមកទៀតព្រះអង្គសម្ដែងថាមនាលភិក្ខុទាំងឡាយលុះតែបុគ្គលណាទៅឃើញតថាគតឬសាវកនៃតថាគតជាអ្នកមានសទ្ធាខ្ជាប់ខ្ជួនមានចិត្តស្រឡាញ់មាំជឿសុខជ្រះថ្លាខ្លាំងមនាលភិក្ខុទាំងឡាយការឃើញនោះទើបជាការឃើញប្រសើរបំផុតជាងការឃើញទាំងឡាយប្រព្រឹត្តទៅដើម្បីសេចក្តីបរិសុទ្ធដល់សត្វទាំងឡាយដើម្បីកន្លងបងនៅសេចក្តីខ្សោកនិងសេចក្តីខ្សឹកខ្សួលដើម្បីឲ្យអស់ទៅនៃសេចក្តីទុក្ខទោមនស្សដើម្បីត្រាស់ដឹងនៅមគ្គដើម្បីធ្វើឲ្យជាក់ច្បាស់នៅព្រះនិព្វានគឺនៅត្រង់បុគ្គលណាបានឃើញព្រះសម្មាសម្ពុទ្ធហើយណាឃើញតួអង្គព្រះសម្មាសម្ពុទ្ធឬក៏សាវករបស់ព្រះសម្មាសម្ពុទ្ធណាអ្នកណាគេសាវករបស់ព្រះសម្មាសម្ពុទ្ធណាញាតិញោមណាគឺបានដល់ព្រះអរហន្តឬក៏ប្រខីណាស្របទាំងឡាយព្រះអរិយបុគ្គលទាំងឡាយណាបានឃើញនៅព្រះភិក្ខុសង្ឃដែលលោកប្រតិបត្តិត្រឹមត្រូវទៅតាមធម៌វិន័យបានឃើញហើយជាអ្នកមានសទ្ធាខ្ជាប់ខ្ជួនមានចិត្តស្រឡាញ់មាំជឿសុខជ្រះថ្លាខ្លាំងមនាលភិក្ខុទាំងឡាយការឃើញនោះឯងទើបតថាគតឲ្យឈ្មោះថាជាការឃើញដ៏ប្រសើរបំផុតការឃើញនោះឯងទើបឲ្យឈ្មោះថាជាទស្សនានុត្តរិយៈណាញាតិញោមស្ដាប់តួនស្ដាប់យល់ទេចម្រើនពរតាមនៃសេចក្តីដោយត្រង់នៅក្នុងបិដកតែម្ដងណាចម្រើនពរសូមអនុមោទនីណាការឃើញណាពរនៅព្រះសម្មាសម្ពុទ្ធណាការឃើញនៅក្នុងទីនេះចង់មានន័យថាឃើញដោយមង្សៈចក្ខុផងឃើញដោយបញ្ញាចក្ខុផងញាតិញោមណាបុគ្គលណាឃើញធัวបុគ្គលនោះឈ្មោះថាបានឃើញព្រះសម្មាសម្ពុទ្ធបុគ្គលណាបានឃើញព្រះសម្មាសម្ពុទ្ធបុគ្គលនោះឈ្មោះថាបានឃើញធัวណាបើបើគ្រាន់តែឃើញទៅដោយមង្សៈចក្ខុទៅដោយកែវភ្នែកធម្មតានឹងក៏មិនទាន់ចាត់ចូលទៅក្នុងណាទស្សនានុត្តរិយៈដែរណាញាតិញោមណាឃើញធម្មតាដូចញាតិញោមជិះឡានជិះម៉ូតូមកឃើញព្រះពុទ្ធរូបព្រះពុទ្ធបដិមាឃើញព្រះសង្ឃអីចឹងទៅដោយមិនបានបង្អោនចិត្តគោរពមិនបានបង្អោនចិត្តសទ្ធាជ្រះថ្លាទៅជាមួយទេការឃើញនឹងជាការឃើញឥតប្រយោជន៍ណាព្រោះអញ្ចឹងបានព្រះសម្មាសម្ពុទ្ធព្រះអង្គបញ្ជាក់ណាឃើញហើយញ៉ាំងសទ្ធាចិត្តឲ្យជ្រះថ្លាកើតឡើងនៅក្នុងព្រះសម្មាសម្ពុទ្ធនៅក្នុងសាវករបស់ព្រះអង្គញ៉ាំងសទ្ធាចិត្តឲ្យបានជ្រះថ្លាមុតមមនៅក្នុងតួអង្គព្រះសម្មាសម្ពុទ្ធនោះផងទើបឈ្មោះថាជាការឃើញដ៏ប្រសើរណាព្រោះ
ណាបុគ្គលណាបានឃើញតថាគតបុគ្គលនោះឈ្មោះថាបានឃើញធัวបុគ្គលណាបានឃើញធัวបុគ្គលនោះឈ្មោះថាបានឃើញព្រះសម្មាសម្ពុទ្ធផងដែរណាឃើញដោយបញ្ញាចក្ខុបានស្ដាប់ធัวព្រះសម្មាសម្ពុទ្ធបានត្រាស់ដឹងនៅលោកតរៈធัวត្រាស់ដឹងនៅអរិយសច្ចៈធัวណារួចចាក់ផុតពីសេចក្តីទុក្ខណានឹងឈ្មោះថាជាការឃើញដល់ប្រសើរណាប្រសិនបើមិនបានឃើញព្រះសម្មាសម្ពុទ្ធមិនបានឃើញសាវករបស់ព្រះសម្មាសម្ពុទ្ធទេក៏មិនអាចនឹងញ៉ាំងសទ្ធាចិត្តឲ្យបានជ្រះថ្លានៅក្នុងគុណប្រតនត្រ័យបានដែរណាពោដូចណាព្រះថេរៈសម័យពុទ្ធកាលណាបានឃើញអរិយសាវកអរិយសាវិកាទាំងឡាយណាពេលព្រឹកណាធ្វើដំណើរទៅកាន់វត្តជេតពនទៅកាន់វត្តពុពិរាមណាទៅស្ដាប់ធัวព្រះសម្មាសម្ពុទ្ធណាពេលព្រឹកធ្វើដំណើរទៅកាន់វត្តពុពិរាមទៅកាន់វត្តជេតពននាំយកនៅខាតនិយៈភោជនិយាហាបង្អែមចំអាបយកទៅថ្វាយទៅបូជាចំពោះតួអង្គព្រះសម្មាសម្ពុទ្ធណាប្រគេនចំពោះព្រះភិក្ខុសង្ឃហើយពេលថ្ងៃរសៀលនាំយកនៅផ្កាកម្រងគ្រឿងក្រអូបគ្រឿងលៀបយកទៅបូជាថ្វាយចំពោះតួអង្គព្រះសម្មាសម្ពុទ្ធឬក៏ប្រគេនចំពោះព្រះភិក្ខុសង្ឃបានឃើញហើយក៏មានចិត្តសទ្ធាជ្រះថ្លាសាកសួរណាក៏ដូចព្រះចក្របាលអញ្ចឹងណាមុនដំបូងលោកបានឃើញអរិយសាវកអរិយសាវិកានាំគ្នាធ្វើដំណើរទៅកាន់វត្តជេតពនទាំងព្រឹកទាំងល្ងាចអញ្ចឹងទៅក៏សាកសួរអ្នកទាំងអស់គ្នាធ្វើដំណើរទៅណាបានអរិយសាវកអរិយសាវិកាហ្នឹងក៏ប្រាប់ណាមនាលអ្នកដ៏មានអាយុខ្ញុំធ្វើដំណើរទៅកាន់វត្តជេតពននាំយកនៅទេយ្យវត្ថុទាំងអស់នេះទៅថ្វាយបូជាចំពោះព្រះសម្មាសម្ពុទ្ធប្រគេនចំពោះព្រះភិក្ខុសង្ឃហើយស្ដាប់ធัวនៅទីនោះតែម្ដងចក្ខុបាលបានដឹងហើយណាក៏បានទទួលដំណឹងនេះហើយក៏ចង់ទៅឃើញព្រះសម្មាសម្ពុទ្ធចង់ទៅឃើញព្រះភិក្ខុសង្ឃដែរណាបានទទួលដំណឹងហេតុអីបានជាពួកពុទ្ធបរិស័ទផ្អើលភ្លោកភ្លឹកណាពោហេតុអីបានជាពួកពុទ្ធបរិស័ទនឹងនាំគ្នាផ្អើលភ្លោកភ្លឹកទៅកាន់វត្តជេតពនទៅកាន់វត្តពុពពីរៀមរាល់ថ្ងៃដោយមិនមានការនឿយណាយមិនមានការធុញទ្រាន់អញ្ចឹងបើដូច្នេះអាត្មាអញក៏គួរតែទៅនឹងគេដែរណាទៅដល់ហើយអង្គុយនៅខាងចុងក្រោយបង្អស់នៃពុទ្ធបរិស័ទញាតិញោមណាពីព្រោះមិនទាន់មានការស្និទ្ធស្នាលជាមួយនឹងព្រះសម្មាសម្ពុទ្ធមិនទាន់មានការស្និទ្ធស្នាលជាមួយនឹងព្រះភិក្ខុសង្ឃពេលនោះឯងព្រះសម្មាសម្ពុទ្ធទ្រង់ជ្រាបនៅឧបនិស្ស័យរបស់ចក្ខុបាលព្រះអង្គបានសម្ដែងព្រះធัวតម្រូវទៅតាមអធិស្ឋាននឹងហើយណាចក្ខុបាលបានស្ដាប់ធัวព្រះសម្មាសម្ពុទ្ធនឹងចប់ទៅមានសទ្ធាជ្រះថ្លាពេលដែលពុទ្ធបរិស័ទក្រាបថ្វាយបង្គំលាព្រះសម្មាសម្ពុទ្ធណាថយចេញទៅកាន់គេហឋានរៀងខ្លួនអស់ទៅចក្ខុបាលនឹងក៏បានទៅក្រាបថ្វាយបង្គំទូលសុំព្រះសម្មាសម្ពុទ្ធដើម្បីសាងភ្នោះណាញាតិញោមណាជាកូនលោកសេដ្ឋីណាក៏មិនមែនជាកូនរាជប្រជាធម្មតាឬអ្នកកំសត់ទូរគតក្រីក្រទេណាជាកូនលោកមហាសេដ្ឋីសុខចិត្តលះបង់ទ្រព្យសម្បត្តិជាគរិយវាហើយចូលមកបួសនៅក្នុងសំណាក់ព្រះពុទ្ធសាសនាដោយសារតែបានយល់អំពីធัวរបស់ព្រះសម្មាសម្ពុទ្ធនឹងឯងណាដោយសារតែបានឃើញតួអង្គព្រះសម្មាសម្ពុទ្ធហើយជ្រះថ្លាពេញចិត្តស្ដាប់ធัวព្រះអង្គយល់ចូលចិត្តបានស្ម័គ្រចិត្តចូលសាងភ្នោះណានឹងហើយដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាជាទស្សនានុត្តរយៈការឃើញដ៏ប្រសើរបំផុតណាពោប្រសិនបើលោក
มันทัดในขนมตีกันไหลดาซอมกัวมันรู้ในขนมประเทศดาซอมกัวเตอัดบานเคยเปรียสมาสามปุตเตแม่นายเหยียดโยมนาปีปรูเปรียสมาสามปุตเตงไหลกรุบกรุบปรองเปรียไปเจกับปุตเปรียอักกษาวะอักกษาวิกาคือกาแต่ขนมประเทศดาซอมกัวปนนอนาประเทศดาซอมกัวสมัยพุทธกาลคือในดานใดพุทธภูมินาคือประเทศอินเดียสอบไงนึงนาปนตายนาจำเนกาหมกอยู่ชงายศาสนากันลองเตวเวงชงายนาเมียนกาปลายปรูลดานใดพุทธภูมิสอบไงก็เลงเมียนเปรอะอรหันเลงเมียนสาวะระบอบเปรอะสมาสามพุทธได้จีเปรอะอริยบุคคลเตียดให้นาแรงเมียนเปรียอะไรบุคคลรอบเลียนรอบกาวเตียดได้นะปู่นาเปรียอะไรบุคคลได้บานสนับทั่วเปรียสมาสามปุตสมัยพุทธกาลกรวนแต่ตีกรงสาวไทยมุ้ยเมียนเปรียอะไรบุคคลดอลเตหาสับเลียนเนี่ยเหยียดโยมนะจำรานปู่จราเนี่ยหาสับเลียนปู่ปีปรูนะมนุษย์ในขนมตีกรองซาบะไทยต่างอ้อมเมียนจำนวนเจ็ดสับเลียนนะพอสมัยปปุตนะพอมันแมนเจตีเวียร์ฮาสทานมันแมนเจตีเปรย์สังกัดจึงงมเตเมียนมนุษย์รู้ในเจ็ดสับเลียนเนี่ยให้ขนมจำนวนเจ็ดสับเลียนเนี่ยนั้นเมียนเปรย์อะไรบุกุลจับปิธนาสาวตาสะกติยานาคีห้าสับเลียนเนี่ยในเชื่อปทชนหรือก็ชื่อศาสนาดอตัยดอตัยตายมาไพเลียนเนี่ยปนนอนาปนตาสมัยสอบทั้งไอสัวทัตตาเปรียอะไรบุคคลแต่งหาสับเลียนเนี่ยนั่งตายนาออกเต๋นาเปรียอะไรบุคคลคละก็บานจิมรานกนทัวบานรุมลดเกลัยนาเปรียนเปลี่ยนเต๋เปรียอะไรบุคคลคละเตี้ยก็อ้อชีวิตเต้บานแต่การสกตเตพบบานแต่การสถานสัวเตวโลกนะเงี่ยมาสกขมาเยิ้งวิ่งเหยียดโยมนะสกขมาเยิ้งเหยียดโยมโยอย่างไม่ได้จำรานโปนะอาจัดตกทายเจียตีกันไล่ดอกซอมกัวตีกันไล่ดอกซอมร่มสำหรับเหยียดโยมรู้ในเต้จำรานโปมีนกาเคยดอประสาติในขนมประเทศขมายอย่างนะปอมีนพระพุทธศาสนาเต้นะมีนพระพุทธศาสนามีนตัวองค์พระสัมมาสัมพุทธเต้นะพระสัมมาสัมพุทธมันมีนเต้โดยสาปองรมลดคันเปรตเปลี่ยนเตหายตีนะก็มันมีนพระสัมมาสัมพุทธได้สมัยสอบไงนี่ปนแต่มีนพระพุทธรูปสนองอังเหยียดโยมนาพระพุทธรูปสนององได้เหยียดโยมเชียร์ทลาบานเชียวรูปพระสมาสามพุทธนะปอเทวปิธีพุทธีปิสัยมุนีบันตัดนาอัตมาเพียบบานสนับได้ในรงจำเหยียดโยมขังกรายนะปอกันดาลเพียงในขนมโมโตระเมาะกองใบนะปอจำเหยียดโยมนาตมรวมเทวปิธีนังจบนะปอนาตัวองเปรียสมาสามปุตปรองรมลดคันเปรตเปลี่ยนเต้ปนตายปรองบานบันซอลตกในเปรตทัวหนึ่งเปรียวินัยนาเปรตทัวเปรียวินัยเตียงผมใบเมินบุญปวนเปรตทัวมาคันหนึ่งไอ้นาเชี่ยดำนางเอาเปรียสมาสามปุตนะเหยียดโยมปรองบานประเดษสัทธานประศาสนาเอาวาดเปลี่ยนเปลี่ยนประดายแต่งอ้อระบอปองนั้นเพื่อจิตครูจิตศาสดาจุมนู้อ้อยตัวองเปรียสมาสามพุทธได้รมลดขันเปรตเปลี่ยนเตยนายจังเหยียดโยมจังสกอลเปรียสมาสามพุทธจังเคิร์นเปรียสมาสามพุทธเตยแต่บาศักษาเรียนโสดกุมปีปตรายใบดอกนี่เหยียดโยมนายสกอลกุมปีปตรายใบดอกได้เหยียดโยมจิบราณปอสกอลเลยสกอลได้เหรอปอเมียนประมาณกระบาตังอ๋อน่าลุกเย่เมียนประมาณกระบาแต่ทรวบตูลประตรายใบดอกตั้งหายนามวยโดยดอกกระบาลนะจิมรานปอนังไงพระสมาสามพุทธในขนมกุมปีประตรายใบดอกนังไงนาปีพรุ่งไอเหยียดโยมปีพรุ่งพระองค์แต่งตั้งตรึกเสด็จทัววินัยได้พระองค์บานสำแดงระยะเปรย์สายสปรามพระวสานั้นเอาทเวจิตศาสดาทเวจิตครูเพื่อเจตัวองค์พระสัมมาสัมพุทธเ
ជំនួសឲ្យតួអង្គព្រះសម្មាសម្ពុទ្ធព្រះអង្គឯងដែលរំលត់ខណ្ឌបរិនិព្វានទៅអញ្ចឹងព្រះត្រៃបិដកទាំង 113,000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 ,
ើញព្រះសម្មាសម្ពុទ្ធត្រូវសិក្សាព្រះត្រៃបិដកអានព្រះត្រៃបិដកនឹងឲ្យយល់ឲ្យចូលចិត្តទៅឲ្យបានសម្រាប់ធัวទៅនោះឈ្មោះថាបានឃើញព្រះសម្មាសម្ពុទ្ធហើយញាតិញោមណាសូមអនុមោទនីណាញាតិញោមណាអត់ចេះអសណាព្រោះញាតិញោមស្ត្រីណាពីដើមគេមកឲ្យស្រីស្រីរៀនណោះមែនទេញាតិញោមណាគេថាណាស្ត្រីនឹងរៀនសូត្រច្រើនទៅនាំទៅចេះដឹងអសទៅទៅសេសបុតតាក់តងស្នេហាណាអញ្ចឹងហើយបានចាស់បុរាណពីដើមអត់ឲ្យកូនស្រីរៀនទេណាឲ្យកូនស្រីនឹងនៅដាំស្លនៅតែនឹងជាក្រានបាយនឹងគាត់ថាទោះបីរៀនសូត្រចេះដឹងប៉ុណ្ណាដល់ពេលមានស្វាមីទៅមានប្តីទៅគង់តែប្តីគេចិញ្ចឹមតដែលណាអញ្ចឹងកុំរៀនអីនាំតែចេះដឹងអសទៅទៅសេសបុតតាក់តងស្នេហាតាមពិតមែនទេញាតិញោមបើត្រូវខូចនៅផ្ទះសសរមួយកដាលព្រៃក៏ខូចដែរមនុស្សយើងណាក៏ណាមើលនាងបដាចានៅប្រាសាទ7ជាន់ណានៅជាន់ទី7មិនដែលចុះដីសោះញាតិញោមណាមានតអ្នកបំរើបុរសម្នាក់មាននប់នឹងអត់ដែលឃើញប្រុសណាទាំងអស់ឃើញតអ្នកបំរើនឹងមួយអញ្ចឹងអ្នកបំរើនឹងគឺជាបុរសស្អាតក្នុងលោកសម្រាប់នាងបដាចាណាពីព្រោះអត់ដែលឃើញប្រុសណាសោះណាអញ្ចឹងទៅក៏ខុសសីលធម៌ជាមួយបុរសនឹងទៅណានឹងត្រូវខូចខូចហើយញាតិញោមណានៅប្រាសាទ7ជាន់ក៏ដោយណាបើញាតិញោមធ្លាប់ស្ដាប់រឿងនាងបដាចាហើយណាបើនឹងឲ្យរត់ទៅតាមស្វាមីរត់ទៅតាមប្រុសនឹងឲ្យអញ្ចឹងឲ្យបានរៀនសូត្រចេះដឹងទាំងអស់គ្នាទៅទាំងបុរសទាំងស្ត្រីរៀនសូត្រឲ្យបានចេះដឹងទាំងអស់គ្នាទៅហើយញាតិញោមបើមិនចេះអសណាស្ដាប់ព្រះធម៌តាមវិទ្យុណាបើស្ដាប់តាមវិទ្យុស្ដាប់តាមទូរទស្សន៍ពីព្រោះសម័យកាលយើងសពថ្ងៃវិទ្យាសាស្ត្រជឿនលឿនណាទោះបីញាតិញោមមិនចេះអសមិនបានអញ្ជើញទៅវត្តមានតែវិទ្យុមួយដាក់ថ្ម7ទៅអាចបើកព្រះធម៌ស្ដាប់បានណា24ម៉ោងណាមានធម៌ស្ដាប់គ្រប់ពេលទាំងអស់ញាតិញោមញាតិញោមរវល់ពេលព្រឹកណាស្ដាប់ធម៌ពេលថ្ងៃត្រង់ទៅញាតិញោមរវល់ពេលថ្ងៃត្រង់ស្ដាប់ធម៌ពេលព្រលប់ទៅហើយបើញាតិញោមរវល់ពេលព្រលប់ស្ដាប់ធម៌ពេលយប់ទៅណាបើតែបើរវល់ពេលយប់ទៀតអស់ពេលហ្មងញាតិញោមណា24ម៉ោងរកពេលកន្លះម៉ោងស្ដាប់ធម៌មិនបានណាចម្រើនពររវល់នេះរវល់យកតែមែនតែនណាបើណាអ្នកម៉ូតូឌុបក៏រវល់អ្នករត់រមាក់ក៏រវល់អ្នករកស៊ីទាំងអស់សុទ្ធតែរវល់ណាបើយើងមិនចេះរកពេលវេលាមិនចេះឆ្លៀតពេលវេលាដើម្បីសិក្សារៀនសូត្រដើម្បីស្ដាប់ព្រះធម៌ទេមួយជីវិតរបស់ញាតិញោមមួយជីវិតរបស់យើងអត់មានពេលទំនេរទេញាតិញោមណាពេលដែលទំនេរគឺពេលណាញាតិញោមដឹងទេចម្រើនពរពេលណាដែលជាពេលទំនេរណាពេលទំនេរតើគេយកទៅដាក់ក្នុងចេតិយអាហ្នឹងទំនេរចម្រើនពរណាហ្នឹងហើយអូឥឡូវម៉ែទំនេរហើយអញ្ជើញទៅនៅវត្តជាមួយប្តីជាកូនហើយនៅក្នុងចេតិយហ្នឹងឯងណាស្ដាប់បានទេញាតិញោមបានដែរអូពរបានអីបើឆេះតិចអស់ហើយហ្នឹងណាក៏សូមបីនៅតិចល្អប៉ុណ្ណឹងស្ដាប់ចង់បានផងចូលបើដុតឆេះតិចអស់ហើយបានអីស្ដាប់ទៅណាចម្រើនពរអញ្ចឹងណាខំស្ដាប់ព្រះធម៌ឲ្យហើយទៅណាពរតន់នៅមានត្រជាណាពរនៅមានឱកាសពេលវេលាស្ដាប់ព្រះធម៌ណាធម៌ព្រះសម្មាសម្ពុទ្ធនៅមានណាប្រទេសខ្មែរយើងក៏ចូលនៅក្នុងចំណែកនៃបដិរូបប្រទេសសវៀតសនៅក្នុងប្រទេសដ៏សំគួរដែរញាតិញោមណាបើតាមអនុត្តរិយធัวអនុត្តរិយសោតដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងណាដែលមានព
ព្រះសម្មាសម្ពុទ្ធមានសាវៈរបស់ព្រះសម្មាសម្ពុទ្ធមានធម៌វិន័យរបស់ព្រះសម្មាសម្ពុទ្ធឋិតនៅនឹងអាចចាត់ថាជាប្រទេសដ៏សមគួរបានដែរណាចម្រើនពរអញ្ចឹងញាតិញោមពេញចិត្តត្រេកអរនឹងការរស់នៅក្នុងប្រទេសយើងទៅណាពរកុំចង់ទៅរស់នៅប្រទេសណាចោលអាត្មាអស់ហើយណាពរ ណាចម្រើនពរទៅតម្រង់ជួរគ្នានៅស្ថានទូតណាបើគេឲ្យទៅអាមេរិកទៅអូស្ត្រាលីនឹងទៅអស់ហ្មងញាតិញោមមានសល់ទេចម្រើនពរណានៅស្រុកយើងណាចម្រើនពរណាជួយកសាងជួយធ្វើប្រទេសយើងនឹងឲ្យបានសុបសបាយធូរធារឲ្យបានរីចម្រើនទៅឲ្យคลายទៅជាប្រទេសដ៏សមគួរ ជាទីកន្លែងនាំមកនៅមង្គលនៅសិរីសួស្តីដ៏ឧត្តមណាចម្រើនពរសូមអនុមោទនាសូមអនុមោទនាបុណ្យណានៅសម័យពុទ្ធកាលណាកាលព្រះសម្មាសម្ពុទ្ធប្រងគង់នៅក្នុងវត្តជេតពនណាពេលវេលាជិតភ្លឺវេលាបែកបាច់ជោ ព្រះសម្មាសម្ពុទ្ធប្រងបានគង់ប្រមាលមើលឧបនិស័យរបស់សត្វលោកណាប្រមាលមើលឧបនិស័យរបស់សត្វលោកទៅបានឃើញឧបនិស័យរបស់ណាអ្នកនៅក្នុងដែនថូនក្រៀមណាព្រះអង្គពិចារណាមើលទៅថាបើព្រះសម្មាសម្ពុទ្ធបើព្រះអង្គស្ដេចយាងទៅ អាចជួយសង្គ្រោះអាចជួយស្រោចស្រង់អ្នកថូនក្រៀមនឹងបានណាអញ្ចឹងពេលព្រឹកព្រលឹមឡើងណាព្រះសម្មាសម្ពុទ្ធព្រះអង្គប្រដាប់ដោយបាតហើយនឹងចីវរព្រះអង្គคลุมចីវរកាន់បាតណានិមន្តទៅជាមួយនឹងព្រះសង្ឃ 500 អង្គណាហើយក្នុងចំណោមព្រះសង្ឃទាំង 500 អង្គនឹងមានព្រះអានន្តទៅជាមួយផងណាបង ទៅដល់អ្នកស្រុកថូនក្រៀមនឹងជាមនុស្សមច្ឆាទិដ្ឋិញាតិញោមណាស្រុកនឹងគ្រប់គ្រងត្រួតត្រាទៅដោយពពួកព្រាហ្មណាពពួកព្រាហ្មជាមេស្រុកជាមេកន្ត្រៀងនឹងគេគ្រប់គ្រងនៅក្នុងស្រុកក្នុងភូមិនឹងមិនជ្រះថ្លាមិនពេញចិត្តនឹងតួអង្គព្រះសម្មាសម្ពុទ្ធទេ ណាហាមប្រាមអ្នកស្រុកអ្នកភូមិនឹងមិនឲ្យជ្រះថ្លាមិនឲ្យថ្វាយទៀនមិនឲ្យដាក់បាតប្រគេនព្រះភិក្ខុសង្ឃអីទាំងអស់ណាឃើញព្រះសង្ឃអីទៅស្រែកជេរបណ្ដឹងចេញណាពណ៎ណាពេលហ្នឹងព្រះសម្មាសម្ពុទ្ធហើយនឹងព្រះភិក្ខុសង្ឃ 500 អង្គនិមន្តទៅដល់ស្រុកថូនក្រៀមនឹងព្រះអង្គគង់នៅក្រោមដើមឈើណាមួយដើមចឹងទៅថ្ងៃត្រង់ណាពោថ្ងៃចិត្តត្រង់ហើយព្រះអង្គណាបានបិណ្ឌបាតណាធ្វើផតកិច្ចរួចហើយសោយចង្ហាន់បិណ្ឌបាតរួចហើយក៏ស្ដេចយាងទៅគង់នៅក្រោមម្លប់ឈើត្រើយម្ខាងនៃស្រុកថូនក្រៀមនឹងឯង ណានិយាយអំពីពពួកព្រាហ្មណ៍នៅស្រុកថូនក្រៀមនឹងណាពេលដែលបានឃើញព្រះសម្មាសម្ពុទ្ធហើយនឹងព្រះភិក្ខុសង្ឃនិមន្តទៅគង់នៅក្រោមដើមឈើអញ្ចឹងញាតិញោមយ៉ាងម៉េចទៅចម្រើនពរកំពុងតែមិនពេញចិត្តកំពុងតែមិនជ្រះថ្លាស្រាប់ផងដល់ទៅឃើញព្រះសម្មាសម្ពុទ្ធឃើញព្រះភិក្ខុសង្ឃនិមន្តទៅហាម 5 អ្នកស្រុកអ្នកភូមិណាអត់ឲ្យមានអ្នកណាមួយទៅក្រាបសំពះទៅថ្វាយបង្គំយករបស់នេះរបស់នោះទៅថ្វាយទៅបូជាទេណាហើយឲ្យរុះរើស្ពានចោលទៀតញាតិញោមស្ពានឆ្លងពីត្រើយម្ខាងទៅត្រើយម្ខាងណាពបញ្ជាពួកកម្មករអ្នកស្រុកអ្នកភូមិនឹងឲ្យរុះរើស្ពានចោលហើយទូកទាំងប្រមាណជាន់ពលិចចោលទាំងអស់ ណាជួនពលិចចោលហើយលើកដាក់លើច្រាំងទៀតខ្លាចក្រែងលោព្រះសម្មាសម្ពុទ្ធព្រះអង្គយាងឆ្លងណាតាមស្ពាននឹងឬក៏និមន្តឆ្លងតាមទូកណាអញ្ចឹងទៅក៏ពលិចទូកចោលរុះរើស្ពាននឹងចោលអស់ណាពេលនឹងព្រះសម្មាសម្ពុទ្ធព្រះអង្គកំណត់ពេលវេលាណាពេលវេលានេះជាពេលវេលាសមរម្យដែលតថាគត
นะนึ่งปีเขาสั่งในมูลเตอร์ให้นาปองกำหนดเปลวเรียสอมรมให้เปรียสมาสามปุ๊บสลายยิงเตอร์ดาวิกำลังรัดบัดอมปีตรายมาคางเตอร์ปองเตอร์ปรากฏในตรายมาคางเหยียดโยมน่ะแล้วมันเอาเตอร์ดาวิชลองสเปียนมันเอาเตอร์ดาวิทุกเมียนเตอร์ดาวิกำลังรัดนะปอปองสมัยรัดเตอร์บัดอัมปีตรายมาค้างเตยประกอบในตรายมาค้างเตียดนะจำรานโปเตยกุ้งในกรามดามเชอหนึ่งใดนะกุ้งในกรามดามเชอมุ้ยกระบายอันโดงตึกเนี่ยสลบนังตายตายหมอดองตึกนะปู่เนียงนะปู่เนียงเนียงเตียใส่ต่างลายนั้นตายตายหมอดองตึกเปลี่ยนโดงตึกหนึ่งไอเปรียสมาสามปุ๊ดปองเตยกุ้งในกรามมาลบเชอกระบายอันโดงตึกหนึ่งกวบชวนเปนังเหยียดโยมเมียนเนียงเตียไซมาเนี่ยเจียไซบำราระบอกเก๋นะปอกันเดียดคอมเจนยมปีเตียระบอกมาจากม้าหมาดองตึกนะดองตึกอันโดงนั้นโยเตยชวนมาจากโยเตยบำรามาจากนะชมูเนียงโทนเตียไซนะปอกันเดียดคอมหมาดองตึกอันโดงนั้นก็บ้านเคยเปรียสมาสามปุตเคยเปรียสมาสามปุตไทยนั่งเปรียปิโคสังนะกุ้งในกราวมาลบเชอเมียนไงกระได้หัวไทยจังก็เกิดขนมเจ็ดทาตุ่มนองเปรียสมาสามปุตไทยนั่งเปรียปิโคสังนะตรึกกาตึกให้กระได้ตึกนะเสกตึกจังให้บานปรองมากุ้งในกราวมาลบเชอกระใบอันโดงตึกนั่งอาตมาอันกู้แต่ดองตักยกแต่ฝ่ายเปรียสมาสามปุตยกแต่ประเกณฑ์เปรียปิโคสังในขนมเปรนี่นะปนท้ายนึกแต่ดอกเปี๊ยได้เมสรกได้มาจากสรกเกบานหามปรามเหยียดโยมนะมาจากสรกเกหามปรามถ้ามันเอาแต่เชียร์ทลาหรือก็ยกระบอนนี่ระบอนโนแต่ฝ่ายแต่โบเชียព្រះសម្មាសម្ពុទ្ធប្រគេនព្រះភិក្ខុសង្ឃទេប្រសិនបើអ្នកណាមួយទៅជ្រះថ្លាទៅថ្វាយបង្គំព្រះសម្មាសម្ពុទ្ធគេនឹងត្រូវដាក់ទោសដាក់អាជ្ញាឬក៏ថាត្រូវសម្លាប់ចោលអញ្ចឹងក៏បានដែរណាដល់គិតឃើញអញ្ចឹងទៅចិត្តហ្នឹងក៏រួញថយត្រឡប់មកវិញណាកាលពីដំបូងឃើញព្រះសម្មាសម្ពុទ្ធឃើញព្រះភិក្ខុសង្ឃជ្រះថ្លាណាជ្រះថ្លាចង់ទៅក្រាបសំពះទៅថ្វាយបង្គំចង់ដងទឹកយកទៅថ្វាយព្រះអង្គប៉ុន្តែក្រោយពីនឹកឃើញទៅដល់បំរាមការហាមប្រាមរបស់មេស្រុករបស់ម្ចាស់ស្រុកនឹងទៅសទ្ធានឹងក៏ថយត្រឡប់មកវិញណាមបានទេតែអាត្មាអញដងទឹកយកទៅប្រគេនយកទៅថ្វាយបូជាព្រះសម្មាសម្ពុទ្ធណាល្មើសនឹងបញ្ជារបស់មេស្រុកណាពេលដែលគេដឹងគេនឹងចាប់វាយធ្វើបាបឬក៏សម្លាប់អាត្មាអញណាដល់អញ្ចឹងសទ្ធានឹងក៏ថយមកវិញណាពេលហ្នឹងញាតិញោមដោយទឹកចិត្តសទ្ធាជ្រះថ្លារបស់នាងថោនទាស័យហ្នឹងណាមានកម្លាំងខ្លាំងហេតុតែឧបនិស្ស័យការសន្សំពូជឧបនិស្ស័យនៅក្នុងសង្សារវដ្តជាច្រើនជាតិមកហើយធ្លាប់បានធ្វើទានធ្លាប់បានរក្សាសិលធ្លាប់បានស្ដាប់ព្រះធម៌ទេសនានៅក្នុងសំណាក់ព្រះសម្មាសម្ពុទ្ធកាលពីជាតិមុនជាតិមុនមកប៉ុន្តែដោយអំណាចទោសរបស់កិលេសទោសរបស់វត្តដាក់ជាតិនឹងក៏បានមកកើតនៅក្នុងត្រកូលចន្ទឌីលនៅក្នុងត្រកូលទាសាទាស័យរបស់គេត្រូវបំរើម្ចាស់ណាតាំងពីព្រឹករហូតដល់យប់ណាពោកើតនៅក្នុងត្រកូលទាស័យរបស់គេអញ្ចឹងអាត្មាអញក្នុងជាតិកំណើតនេះកម្របានជួបព្រះសម្មាសម្ពុទ្ធពេលខ្លះបានជួបព្រះសម្មាសម្ពុទ្ធហើយអត់មានទេយ្យវត្ថុដើម្បីថ្វាយដើម្បីបូជាព្រះអង្គពេលខ្លះមានទេយ្យវត្ថុដើម្បីបូជាដើម្បីថ្វាយព្រះអង្គប៉ុន្តែមិនបានជួបព្រះសម្មាសម្ពុទ្ធ
ណាស់នៅក្នុងកំណើតនៅក្នុងសង្សារវត្តណាក្នុងការរស់នៅនឹងវាមិនទៀងអញ្ចឹងណាពេលខ្លះមានទេយវត្ថុដើម្បីថ្វាយបូជាព្រះសម្មាសម្ពុទ្ធហើយតែមិនបានជួបព្រះសម្មាសម្ពុទ្ធហើយតែមិនមានទេយវត្ថុដើម្បីបូជាដើម្បីថ្វាយព្រះអង្គណាតែពេលនេះ ណាជាការគប់ជួនល្អណាស់វេលាថ្ងៃត្រង់ណាព្រះសម្មាសម្ពុទ្ធហើយនឹងព្រះភិក្ខុសង្ឃជាច្រើនរយអង្គកំពុងតែក្តៅកំពុងតែគង់នៅក្រោមម្លប់ឈើអញ្ចឹងអាត្មាអញណាត្រូវតែដងទឹកយកទៅថ្វាយព្រះសម្មាសម្ពុទ្ធប្រគេនព្រះភិក្ខុសង្ឃឲ្យទាល់តែបានទោះបីជាត្រូវល្មើសនឹងអាជ្ញា ល្មើសនឹងបំរាមរបស់មេស្រុកនឹងយ៉ាងណាក៏ត្រូវតែថ្វាយត្រូវតែបូជាព្រះសម្មាសម្ពុទ្ធឲ្យខាងតែបានណាទោះបីមេស្រុកនឹងដាក់ទោសទណ្ឌឬក៏ប្រហារជីវិតអាត្មាអញយ៉ាងណាក៏ទៅតាមរឿងរបស់គេទៅចុះប៉ុន្តែអាត្មាអញមិនអាចខកខានក្នុងការបំពេញបុណ្យកុសលជាមួយនឹងស្រែបុណ្យដល់ប្រសើរបានទេណាពីព្រោះ ណាតែមានចិត្តជ្រះថ្លាញាតិញោមណាមានចិត្តជ្រះថ្លានឹងតួអង្គព្រះសម្មាសម្ពុទ្ធជ្រះថ្លានឹងព្រះភិក្ខុសង្ឃណានឹងហើយដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាបដិរូបទេសវាសៈណាបានឃើញដល់ប្រសើរណាការបានឃើញដល់ប្រសើររបស់នាងថោនទាសីក្នុងពេលនោះគឺបានឃើញព្រះសម្មាសម្ពុទ្ធ បានឃើញសាវៈរបស់ព្រះសម្មាសម្ពុទ្ធណាចម្រើនពរជាហេតុនាំឲ្យមានសទ្ធាជ្រះថ្លាដ៏មុតមមសទ្ធាជ្រះថ្លាយ៉ាងក្រៃលែងណាសទ្ធាយ៉ាងម៉េចទៅញាតិញោមសទ្ធារហូតដល់ថាលែងខ្លាចស្លាប់ប៉ុណ្ណាពរមិនដឹងថាមេស្រុកនឹងគេត្រូវដាក់ទោសទណ្ឌដាក់អាជ្ញាឬក៏យកទៅសម្លាប់ទេ ប៉ុន្តែដោយសារកុសលធ្នាក់សទ្ធាកម្លាំងសទ្ធានឹងវាខ្លាំងពេកដល់អញ្ចឹងទៅទោះបីជាស្លាប់ក៏ស្លាប់ទៅមានរឿងអីក៏មានទៅអាត្មាអញត្រូវតែដងទឹកយកទៅថ្វាយយកទៅបូជាចំពោះព្រះសម្មាសម្ពុទ្ធឲ្យខាងតែបានណាចម្រើនពរសូមអនុមោទនា សូមអនុមោទនាបុណ្យណាញាតិញោមណាស្ដាប់តួនស្ដាប់យល់ទេចម្រើនពរណាអញ្ចឹងនាងថោនទាសីហ្នឹងក៏បានសម្រេចចិត្តណាដងទឹកមួយក្អមណាកណ្ឌៀតយកទៅកាន់សំណាក់ព្រះសម្មាសម្ពុទ្ធដែលកំពុងតែគង់ក្រោមម្លប់ឈើកំពុងតែក្តៅម៉ោង12ម៉ោង1 ណារសៀលញាតិញោមក្តៅណាពូខែប្រគុណខែចែកក្តៅមែនតែនណាមើលទៅកដាលវាលថ្ងៃបដាលកូនព្រិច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 ណាសឹងតែក្តៅដើរជើងទៅទេរលាកបាតជើងពងបាតជើងណាពូណាដងទឹកមកក្អមហ្នឹងណាទៅដល់ហើយក៏លុតជង្គង់ថ្វាយបង្គំព្រះសម្មាសម្ពុទ្ធ ណាថ្វាយបង្គំដោយសេចក្តីគោរពណាពអត់មានអឹមអៀនណាអត់មានខ្លាចញញើតអីទេពីព្រោះបានជួបព្រះសម្មាសម្ពុទ្ធបានជួបព្រះភិក្ខុសង្ឃជាស្រែបុណ្យដល់ប្រសើរណាលុតជង្គង់ថ្វាយបង្គំព្រះសម្មាសម្ពុទ្ធរួចហើយលើកទឹកមួយក្អមហ្នឹងថ្វាយទៅព្រះសម្មាសម្ពុទ្ធណាព្រះសម្មាសម្ពុទ្ធបរមគ្រូពេលនោះ ព្រះអង្គក៏ទទួលយកទឹកមួយក្អមអំពីនាងថោនទាសីដោយព្រះហោះទាំងពីរណាចម្រើនពរណាព្រះអង្គបង្ហាញអាការៈឲ្យនាងថោនទាសីនឹងបានឃើញថាព្រះអង្គក្តៅណាព្រះអង្គស្រេកទឹកព្រះអង្គត្រូវការទឹកមែនណាពរសម្ដែងអាការៈឲ្យឃើញដើម្បីញ៉ាំងសទ្ធាចិត្តរបស់នាងថោនទាសីនឹងឲ្យកាន់តែជ្រះថ្លាទ្វេឡើង ព្រះអង្គសម្ដែងអាការៈឲ្យឃើញថាព្រះអង្គត្រូវការទឹកមែនព្រះអង្គស្រេកទឹកមែនណាព្រះអង្គយកទឹកមួយក្អមនឹងមកដល់ព្រះអង្គសោយណាពលលើកសោយទាំងក្អមនឹងទៅពីអត់ណាពីព្រោះអត់មានផ្ទាល់អត់មានតឡោកអីសម្រាប់សិតសម្រាប់ដួសសោយពេលហ្នឹងព្រោះនាង
ถวายตึกตึงคอมจังเต้พระองค์เลิกตึงคอมนั้นนาซอยตึกរបស់នាងថោនទាស័យនឹងចម្រើនពរណាព្រះសម្មាសម្ពុទ្ធព្រះអង្គសោយណាឆ្អែតស្កប់ស្កល់ហើយព្រះអង្គខ្ពល់ប្រអោព្រះអង្គលុបលាងប្រភ័ក្ររួចរាល់ហើយព្រះអង្គក៏បានហុចទឹកមួយក្អមនឹងទៅភិក្ខុណាទាំង500អង្គដែលនៅគង់ក្បែរព្រះអង្គណាគង់ខាងក្រោយណាពោហុចទៅភិក្ខុដែលគង់នៅខាងក្រោយនឹងណាភិក្ខុខាងក្រោយនឹងក៏ទទួលយកទឹកអំពីព្រះសម្មាសម្ពុទ្ធទៅណាយកទៅឆាន់ទៅលុបលាងប្រភ័ក្រណាម្ដងមួយអង្គម្ដងមួយអង្គគ្រប់ទាំង500អង្គនឹងញាតិញោមណានៅក្នុងអដ្ឋកថាលោកសម្ដែងថាសូមបីព្រះសម្មាសម្ពុទ្ធប្រងសោយទឹកនឹងហើយខ្ពុលប្រអស់លុបលាងប្រភ័ក្រហើយប្រសង500អង្គនឹងទៀតយកទៅឆាន់យកទៅខ្ពុលប្រអស់លុបលាងប្រភ័ក្រនឹងហើយទឹកនៅក្នុងក្អមនៅតែពេញដដែលញាតិញោមណាអត់មានស្រកស្រុតអត់មានបាត់បង់ទៅណាទេទឹកនៅក្នុងក្អមរបស់នាងថោនទាស័យណាចម្រើនពរនាងថោនទាស័យបានឃើញហេតុដ៏អស្ចារ្យយ៉ាងដូច្នេះហើយក៏មានសទ្ធាជ្រះថ្លាក៏កាន់តែមានសទ្ធាជ្រះថ្លាធ្វើឡើងកើតបៃតេព្រឺរោមព្រឺស្បែកនឹកអស្ចារ្យនៅក្នុងចិត្តណាអស្ចារ្យណាស់គុណព្រះសម្មាសម្ពុទ្ធណាអម្បាលសូមបីប្រសង500អង្គឆាន់ទឹករបស់អាត្មាអញត្រឹមតែមួយក្អមទឹកនៅតែដដែលអត់មានស្រកស្រុតអត់មានបាត់ទៅណាសូមបីតែបន្តិចណាពេលដែលប្រសង់ទាំង500អង្គបានឆាន់ទឹករបស់នាងថោនទាស័យរួចហើយប្រសង់ចុងក្រោយប្រសង់ទី500ហ្នឹងក៏បានហុចក្អមនឹងទៅឲ្យនាងថោនទាស័យវិញណានាងថោនទាស័យក្រាបថ្វាយបង្គំលាព្រះសម្មាសម្ពុទ្ធក្រាបថ្វាយបង្គំលាព្រះភិក្ខុសង្ឃហើយក៏កាន់យកក្អមកណ្ដៀតក្អមនឹងទៅកាន់ផ្ទះម្ចាស់របស់ខ្លួនទៅញាតិញោមណាព្រះសម្មាសម្ពុទ្ធបរមគ្រូក៏ព្រះអង្គគង់នៅក្រោមម្លប់ឈើណាមិនទាន់ស្ដាច់យាងទៅណាទេនិយាយអំពីមេស្រុកណានិយាយអំពីព្រាមដែលជាមេស្រុកជាមេកន្ទ្រាញហ្នឹងគេចាត់ណាចាត់កម្លាំងតាមដានមើលណាអ្នកណាហ៊ានល្មើសនឹងបទបញ្ជាណាទៅគោរពទៅជ្រះថ្លានឹងព្រះសម្មាសម្ពុទ្ធណាយករបស់នេះរបស់នោះទៅប្រគេនទៅថ្វាយបូជាដល់ព្រះសម្មាសម្ពុទ្ធគេតាមដានតាមដានទៅឃើញនាងថោនទាស័យថាអូនាងថោនទាស័យណាពោប្រព្រឹត្តល្មើសណាល្មើសនឹងបទបញ្ជារបស់មេស្រុករបស់មេកន្ទ្រាញបាននាំយកទឹកមួយក្អមទៅថ្វាយព្រះសម្មាសម្ពុទ្ធទៅប្រគេនព្រះភិក្ខុសង្ឃណាដល់អញ្ចឹងគេចាប់ចងនាងថោនទាស័យនឹងញាតិញោមណាចងវាយម្នាក់ម្ដាយម្នាក់មួយជើងទៅពួកអ្នកបំរើណាអ្នកបំរើជាបរោះមានធំធំមានកម្លាំងខ្លាំងខ្លាំងហ្នឹងណាចាប់ចងវាយបដាណាចងស្លាបសេកបដាស្រែកអាក្រោសតាមផ្លូវណាកំឲ្យអ្នកស្រុកហ្នឹងយកតម្រាប់តាមណាវាយបដាតាមផ្លូវយកទៅជួបនឹងមេស្រុកយកទៅជួបនឹងមេកន្ទ្រាញរបស់គេញាតិញោមណាហើយមេស្រុកមេកន្ទ្រាញនឹងចុះមកណាវាយបន្ថែមទៀតទៅហើយនាងថោនទាស័យណាគ្នាជាស្ត្រីញាតិញោមហើយមានតែទ្រាំអីបានណាបុរសមានធំធំមានមាំមាំវាយធ្វើបាបគ្នាម្នាក់ឯងណាមេស្រុកនឹងវាយបន្ថែមទៀតទៅក៏អស់ជីវិតទៅស្លាប់ទៅណាបងណាព្រះសម្មាសម្ពុទ្ធព្រះអង្គស្ដេចយាងទៅពេលហ្នឹងស្លាប់អស់នាងថោនទាស័យមួយញាតិញោមណាប៉ុន្តែមិនមែនជាការឥតប្រយោជន៍មិនមែនជាការឥតផលទេញាតិញោមណាដោយអំណាចទឹកសទ្ធាមួយក្អមណានាងថោនទាស័យដែលបានថ្វាយព្រះសម្មាសម្ពុទ្ធទឹកមួយក្អមនឹងណាចម្រើនពរពេលអស់ជីវិតពីពេលនឹងទៅជិះសទ្ធាទឹកមួយក្អមនឹងទៅកាន់ឋានសួគ៌ទេវលោកណាញាតិញោមពុទ្ធបរិស័ទទាំងឡាយជ្រាបទេ
Tha ta niêng thô na tia say pe nâng tư pa đệ san thị tư cát nơi khăn ông tì nà. Ná chìm ràn bồ. Bàn tư pa đệ san thị tư cát nơi khăn ông than ta và tầng. Ná chìm ràn bồ. Nà than ta và tầng cư chìa than xua chiu an tì pi. Nà bần tu ập ông pi than cha tô ma ha ri chì ca tới. Cư than ta và tầng. Ná bồ. Chia ti cần lại. Đại Phra Sama Samput Phrong. Từ cung chăm Phra Vô Sa ti Phram Pi. Đàm bấy xâm đánh. Nà Phra Sát Tắp và Kạ Rana Phị Thuam. Xâm đánh Phra Á Phị Thuam. Tiang Phram Pi cùng Pi. Phra Đol Phút Thầm Yết Đà. Ná chìm ràn bồ. Từ cao nơi cả lại nâng. Nà từ bà đệ son thị. Nơi khăn ông Phra Sát vì miền mi. Nà nơi khăn ông cùng phí lúc xâm đánh tha Phra Sát vì miên rò bò niêng thô nà tia xây nâng priệp đô chìa tu căng. Nhìn nhôm ná priệp đô chìa tu căng chân. Ấn đáy nơi còn đá sạch tực. Ná bò miên sạch tực mùi thông. Nà miên tực thla chuyên. Nà miên đàm bổ lực đàm chú đọc nơi khăn ông sạch nâng. Miên đàm chìa miếc. Miền sạc chìa cao mà ni ấy chân tới đốt nơi khăn ông sạc tật nâng. Hai vị miền bà sát. Rồi bò niêng thô nà tia xây nâng. Từ bà đệ son thị từ phốc nơi cần đá sạc nâng. Niêng thô nà tia xây ná chùm ràn bố. Từ bà đệ son thị. Nà cát nơi khăn ông bà sát vì miền. Nơi khăn ông than ta và tăng nâng ai. Nà phía nhạc đăng luôn làng đô cao bì đê chân nhiệt nhóm. Nà đôi nhiệt nhôm phút thả bò để sát. Nà xâm ràn lụa tới nhạc làng màu vinh. Nà bò nhạc làng màu vinh. Có bán khơi nhát tập hiệp rò bò luôn. Nà thấp nơi cần đà bà sát vì miền mía. Miền xây tếp áp xo chùm nuôn mùi phuôn. Chào mà rôm chìa bò để vả. Nà bán khơi nhát tập hiệp rò bò luôn. Nà miền rụp riêng chìa tập. Nà bò trô trông tờ đòi cương à làng ca tập. Thất nơi khăn ông bà sát vì miền miếc lưu phê. Có bàn rùm bưng kết bì cha rà nà. Tại đó bốc bà cam rà bọc luôn. Thả ta ạc mà anh bàn phơ bôn cổ xo là vầy khla ca bì chiệt môn máu. Có bàn chiếp thảo bôn cổ xo nâng tạch tuột xa đuôi xa đàng nà. Bôn tái đòi xa ạ sài cun bôn rà bọc bè xa mà xam phút. Nà bôn rà bọc bà xong đài chiếc sài bôn đò bà xa. Atma anh ban thvai tức mùi khom chấm phua tu ong Phra Sama Samput hay nâng pro kên tức mùi khom nâng tới đó phì khổ song pram rồi ong nà đôi ông nạch bôn cổ xo này ca thvai tức mùi khom tới đó Phra Sama Samput nụ ấy ốc chì vật máu có bán mau và đệ son thị nơi khăn ông than ta và tầng ni nà. Xâm lăng mơ màu tu ông Phra Sama Samput. Bà ông có mình tu ông sạch riêng chênh ông phí sọc thô nà kriêm nụ nở lại. Nà, nơi khăn ông sĩ kê đầy nâng Phra Hạ Thạ Kà Thá lục xe rương. Niên thô nà tia xây bà nâng. Nà, lục nghĩa màu nè dưới ông phí than mà nụ vinh nhiệt nhóm. Nà, bê nâng Phra Sama Samput bà ông trung triệp. Nà, bà ông trung triệp nhiệt nhóm mần mèn. Phra Sama Samput phong mình trông triệp tê. Xôm bây bê đai phong cung nơi khăn ông vọt chê tử phun. Bê đai phong phong mà mơ ốc bạc này xài sát lột nâng. Có phong trông triệp thà. Thay nâng niêng thô nà tia xây trời ốc chì vật đài. Ná bồ. Tu bây phong sạch riêng tê cái đấy. Phong mình riêng tê cái đấy. Niêng thô nà tia xây nâng có trời tê ốc chì vật nơi khăn ông thay nâng. Bọn tái. Bà sân ba phà ông bàn sạch riêng tới niêng thô nà tia xây bàn thoai tức mùi cơ ôm đò phà ông. Niêng ốc chì vật tới bàn từ can sọc và tệ phúc bàn từ can tê và lột. Bọn tái bà sân ba phà ông mình sạch riêng tới tế. Ngay nâng còn niêng thô nà tia xây nâng trời sạp trời ốc chì vật đá. Bọn tái bê ốc chì vật tới. Trời thẹt từ sau sĩ cái đầy tục. Ná bộ trời thẹt từ cát nơi khăn ông than ở ruộng. Ná bì bố ốc bồn hái. Ná miền nơi xe xo bồn bằng tách bằng tuốt. Ná bàn màu cà chìa côn tia xây rồi bỏ kê nâng. Mình bàn phơ bồn cổ xo là vây bằng thay em tiết tê. Ốc chì vật tới trời
tới bà đệ sàn thế nơi khổng thàn ở rộ. Bọn tái, bà sân bà bàn khơi bệnh sàm mà sàm bút, bàn khơi xa vẹt rộ bọc bệnh ống, bàn thoai tiên, chùm bố bệnh sàm mà sàm bút, sạp nơi tài sạp đó đáy. Bọn tái, mình thuyết tới cả nà bà dập hùm tề. Nhật nhôm sạp tuần, sạp dù lấy ná chùm ràn bộ. Cùng áo chào thắng, đòi xa tập bà ông dương tư chất. Bạn là kê xâm lập niên thô nà tìa xây ná bộ. Nà niên trời xâm lập chân nhiệt nhôm. Đôi nhiệt nhôm miền rương rai cụ thân ai cạt làng chân viêm men mau bị thọt rụp bay nè. Nà men mau bị tu trai cả thân bị khmên tê nhiệt nhôm. Ná chùm ràn bộ nẹ chi kỳ bao ho. Nà chân bì bà tê ma lê dì tư bà tê. Ấy nhiệt nhôm bốn đằng ấy bà màn khai môn nó. Nà, từ bà tê hô lăng, nà, chùm ràn bò nà ngay. Chân đầm nà dùn hoa phì bà tê ma lê dí, từ bà tê hô lăng tới. Miền bàn tu trai cả thân này nà, nhìn nhộn khơi nhé. Làng tới đó bẹt cả đàl mê tới một đăng viên tới đó nà. Rôm toàn khơi nhìn phỏng, nà bò. Nâng ai, hay miền dùn hoa mùi. Chân phì bà tê ná, màu bà tê ma lê dí đá. Cắt tam đầm bòn bà tê rù xì, prung bà tô đàn. Bà tế ủy kè nâng, nà kì banh cọp cập lương bì đầy tới đách mà cà nắp là mong dồn hòa nâng nhiệt nhôm. Nà thlẹ mò, nà chùm ngài rộp sắp kì lô nhiệt nhôm mở miên từ rù ấy mà nét ná bồ. Nâng ai chạy mơ bò vọt rù tới miên đài tu trai gà thân bì khmê nhìn ná ọt xò. Nà nơi ta sạp đài chùm ràn bồ. Nâng ai, rương ai dụ chì vật đài trời, ọ chì vật trời sạp nâng. Mình men màu bị bồn của sò tê. Ná bò hẹt bà chạy riệp chòm máu. À dụ chì vật nâng trời ọc bần ná. Cứ trời ọc bần nâng. Nà tu bây thật nơi cần đà là ca. Nơi ruông phânum. Nơi bát sở mốt có đôi. Có mình ai kích ruột bì xì cái đây sạp bàn đài. Ná chìm ràn bò nâng ngài. Bê nú bè sà mà xàm phút bóng. Bàn pra bè à nón tự đòn tực nhiệt nhốm. Nà, vì bố bệ hạ nón này muốn tới đá. Bà bệ hạ nón ai tới đoàn tức. À nón ớt hiên tới nhìn nhộm. Nà, vì bố khơi. Bố bệm nâng xâm lập niên thô nở tia xây xlập sọc sọc. Toàn ngụt chiêm phóng. À nón nơi chia xây khá bục cô nở lại. Nà, bệ hạ xâm xâm phút bà bây đoàn tầm rôm bệ hạ nón đạch chật tới nhìn nhộm. Nà, bà lược ti mũi à nón bà kài ớt hiên tới. Khlạch priêm chạp xâm lạp. Ná bộ. Pra lược ti bí à non bà kài. Đòn lược ti bấy đạch chất căn bạc bè xa mà xàm phút. Ná. Nì muôn tớ đoàn tức ẩn đồn. Ná. Kroan tớ bè à non nì muôn tớ đo tức ẩn đồn. Ná. Đoàn tức nâng máu nhiệt nhóm bù ẩn đồn. Tâm nôn rẹt đai tê mờ tớ. Ná bộ aon đoàn đo. Ná. Ẩn đồn đại dân thòm mà đá. Nà đo từ đua tực nâng máu tực ẩn đốn với đôi tam bạc màu nhiệt nhộm. Nà đôi tam bạc nâng máu hô chạc chô từ khnông sưng. Bà lo phân ẩn đốn nâng hô chạc bình sưng nâng tới chôn lịch sọc thô nà kriêm nâng tầng ọ. Nà lịch sọc phụ priêm nâng ná bồ. Nơi xo là cả lại bệnh sàm sàm phút bệnh vị khô xong cung nơi. Cả lại nâng đầy nơi sngụt đầy hôi à mòn. Tại sọc thâu nở kriêm nâng tức lịch nhiệt nhộm. Tức chùm nôn khai prắng ná bộ. Bộ nẹ sọc thâu nở kriêm. Bộ priêm nâng chùn chùn côn chùn chùn cháu đạc lơ tục đạc lơ cơ bôn. Nà kịch thả khám yên màu bì nẹ nà tê. Màu bì bè sạ mà nạ cô đom nâng anh. Nà miên rất miên ẩm nà. Bàn sầm đai nhớ rất pa để ha. Bì bù tè dương. Bàn sầm lập niên thâu nở tia xây. Nà, ai lấy phây màu đo hai, dương tầng ọc nế. Trời châu tới sông khả mà tố bệ sạ mà nạ cổ đồng. À lấy, thưa mấy chạy, bà mình ỏi tực hai máu, bro máu ấy nó nhiệt nhộm. Toa là miên phây bà nâng bàn rốt mà rô bệ. Bà mình toàn phây, mình toàn màu thì đồ nhiệt nhộm chân. Pê sạ bái, mình đang nực hơi côn bộ phụt đi ná bộ. Pê sạ bái, mình đang nực hơi phụt thôi. Tòa là phê bàn sài dô bột thô ná bò. Nà phụ priêm nâng chân đá chùm ràn bò. Đó là phê miên phê cổp sừng gọt hái. Mẹ ra nạ phê cổp sừng gọt hái.
ក៏បាននាំគ្នាចូលមកក្រាបថ្វាយបង្គំព្រះសម្មាសម្ពុទ្ធសុំខមាទោសព្រះសម្មាសម្ពុទ្ធណាពេលដែលពពួកព្រាហ្មណ៍នឹងកំពុងតែក្រាបសំពះថ្វាយបង្គំសុំខមាទោសព្រះសម្មាសម្ពុទ្ធនាងធូនទាស័យនឹងក៏ចុះមកដែរញាតិញោម កថាអាត្មាអញបានធ្វើបុណ្យបន្តិចបន្តួចណាបានថ្វាយទឹកដល់ព្រះសម្មាសម្ពុទ្ធត្រឹមតែមួយក្អមប៉ុន្តែនេះដោយសារគុណព្រះសម្មាសម្ពុទ្ធគុណព្រះសង្ឃធ្វើឲ្យអាត្មាអញបានមកកើតនៅក្នុងទេវលោកនេះណាបើដឹងថាថ្វាយទៀនធ្វើទៀនចំពោះព្រះសម្មាសម្ពុទ្ធ ចំពោះព្រះភិក្ខុសង្ឃទៅបានបន់បានកុសលច្រើនដល់ថ្នាក់នឹងអាត្មាអញនឹងធ្វើទៀនឲ្យបានច្រើនជាងនឹងតទៅទៀតណាគាត់គិតស្ដាយក្រោយញាតិញោមណាគិតថាសូមបីទឹកត្រឹមតែមួយក្អមប៉ុណ្ណឹងថ្វាយចំពោះតួអង្គព្រះសម្មាសម្ពុទ្ធប្រគេនព្រះភិក្ខុសង្ឃបានអានិសង្ឃច្រើនដល់ម្លឹងទៅហើយចុះបើធ្វើបន់ឲ្យក្រៃលែងឲ្យច្រើនជាងនឹងតទៅទៀតតើនឹងបានអានិសង្ឃច្រើនប៉ុណ្ណាហ្នឹងគាត់នឹកស្ដាយក្រោយដល់អញ
nâng Krap phai bằng cung prong Prong xa xua Mà niên niên tếp thì đá Ta niên mộc bị than xua Chuan nà đai Ta niên ban phơ bôn của xa lò vây Kàl bị chiệt môn Tếp ban tổ tu Nơi tếp bà xâm bạc bạp nế Nà phong trong xa xua ná chìm ràn bờ Bên nó niên thâu nà tia xấy Có ban riêp rô ập tê Nà riêp rô ập tam tầm nà rương Nà khiom prong ban Thoài tức mùi ca ôm Khiom prong ni hái Nà khiom mà chà ni hái Chìa niên thâu nà tia xấy Đại ban thoài tức mùi ca ôm Chìm phua prong Prom tiang prea bì khô xong Tiang pram rôi ông Bên tà lọc tư vinh trâu phua priêm nâng Vì thơ bạp khiom prong nè Ta ni mùi nẹ ni mùi Vì thơ bạp khiom prong Khiom prong chia srei miên cầm lăng tôn sao Mình ách trom tro nâng tia rôn nà căm Đó thông ngôn nô bán Có bán ơ chì vật tư Còn ta đôi ổng nách Côn rô bò phong Đôi ổng nách bôn cổ sol Sật hiê tức mùi khom nè ánh Nôm ơ khiom mà chá Bạn tư bà đệ xoắn thị Tư cát nơi khăn ông thán ta và tầng Sau nơi xâm bạch tấp đôi Prong trông tốt khởi nhìn sạp Nà niên thâu nà tia xây Nâng riêp rộp tù thoài Prea xa mà xàm phút Nà chìm ràn bộ Sạp tài bê nâng nhiệt nhô mãi Nẹ sọc thâu nà kriêm nâng Bạc phânê xâm lăng mơ Nà bộ Nà bạc phânê xâm lăng mơ Niên thâu nà tia xây nâng Cụp cụp khní Hay nức ngà ơ cha nơi khăn ông chết อาจารย์นะเนาะคุณพระสัมมาสัมพุทธเมื่อเจ้าเนียงเท่านาเตียใสได้ยืนเวียเฝ้าบาปกาลปีปรักมันโสมใบตรำแต่ทวายตึกมวยก้อมดอลพระสัมมาสัมพุทธปนังซอบานตัวตัวซอยในตึกประสมบัติแบบนี้บาดโดยเช่นเอาเยื่อแต่งออกคเนียนะจับปีเปรในตื้อโสมปโดกลุ่มนัดปโดเตียสนะ Nà lên dù khó chùm bố tù ông Prea Sama Sampot tiết hai Xong dọc Prea Rất Tà Nạ Trái Chia ti băng ti rổ lực Nà xong Prea Sama Sampot Nà chia ti băng ti rổ lực chắp bì bè nâng tớ Bỏ ká khá luôn, thoai khá luôn Chia ổ bà xó ổ bà xì kà Dọc Prea Rất Tà Nạ Trái Chia ti băng ti rổ lực xma Đôi chì vất chắp bì bè nâng tớ Nà chùm ràn bố Sôm ác nô mô tà ni Nà bê nô prea sa ma sam put Nà bóng Nà kào y bì ác phê tô Nà lược lên tô đol bù bù priêm Chẳng ọc nâng hái Nà bóng trung triệp thạp bê nê Nà bò rì sát tầng ọc cầm bông Tè miên sà thịa chạc la Chùm bù côn bà rọt tà nạ trai Bóng có bàn sầm đáy nơi thoa mi kà thà Xâm đáy nơi ảnh nụ bọc bì kà tha pram giang Ná bồ Bọ ông xâm đáy ông bì kà bò rì chạ tiền Hay thà tiên nẹ kà tha
sầm đái nhóm pi ca rẽ xa xa hai thật say lạ cật hà sầm đái nhóm pi xa kẹ cật hà sầm đái nhóm pi a này xong rồi bỏ tiền xa ruột hai prong sầm đái nhóm pi tô rồi bỏ cám sầm đái nhóm pi ca chân chạ càm nà sầm đái anu bỏ pi cật hà nâng chọc tứ bọn có bán bỏ các nơi ở đây là sạch chạc thua tiếng buồn xong đáy nhóm bí tốc có sạch chạc sở mốt tì dạ sạch chạc nì râu tì sạch chạc mẹ có sạch chạc ná chùm ràn bộ bỏ các nơi ở đây là sạch chạc thua tiếng buồn nâng chọc tứ nà miên bò thì sạch chạc chạ nẹ sọc thâu nà kriêm nâng bán xong rạch lô cốt tà rạc thua chạp bị thân nạ sao ta sạc cái tia rồi hốt đo là nà kia nát bộ tam xong cua đo là ốc bạc này xài riêng riêng luôn nẹ nơi chìa bộ thọ chốn có ban chìa con là gian là bộ thọ chốn rẹ xa xa l pram chăm xa l pram bầy rẹ xa nơi cổ xa l ca mà bọt đọc chắp bị bê nâng tờ nát chìm ràn bộ nà bộ ông bà mà mơ khơi ốc bạc này xài rồi bỏ niêng thô nà tia xây rồi bỏ nẹ sọc thâu nà kriêm nâng á đai bỏ ông sạch diện tử ná chìm ràn bộ ní chìa cun rồi bỏ prea sà mà sàm bút ná chìa cun đó thông thênh mình ái cắt đầm lại bàn nà hai nhiệt nhôm triệp tế nà niêng thâu nà tia xây hai nâng bò rì và tếp thì đà mùi buôn khăn ông bê nâng á có sạch thua prea sà mà sàm bút chìa mùi nâng nẹ sọc thâu nà kriêm nâng đai nà niêng thô nà tia xây hai nâng bò rì và tiang mùi buồn nâng nà bê chóp bè thua tê xa nà bè xa mà xàm bột tế có bán xòm rách sao ta bắt tì phó tầng ốc khỉa nhiệt nhóm nà xôm á nô mô tà nì xôm á nô mô tà nì bôn mà chìm ràn bò bán xòm rách côn nà thua sao ta bắt tì phó tiêng tay nâng đo bè nà phiền mình dư tế giang dư phòng phót trăm phạm phì chiết bọn tái nơi tra cho rung quát khăn ông mà nô xe lốp nâng tê và lốp mình thật cho tới căn bà dịp hôm tê ná chìm ràn bò tiêng tay bị đo bè nà phiền nà đau ông nà côn nà thua nà sao ta bắt tì mẹ sao ta bắt tì phò hãy nhiệt nhôm bột thả bò đi sạp tầng ọc ní nà bàn sát đáp bè thua mà màu chiên đáy nà bò ọt bàn xâm rạch mẹ phò ấy xó nà bò nâng ai mà màu mà phây pram nê tì nà chìm ràn bò nà mà màu chiên nà bòn tái tu bây chìa mình bàn xâm rạch mẹ phò mình bàn xâm rạch lô cốt tà rạ thua có bật mến bòn tái bàn chìa ốc bạc này xài đáy nhìn nhôm nà chìm ràn bò nà bàn chìa ốc bạc này xài hai tháng phía và nấu bác này xài nà ốc bác này xài này anh nơi tháng ngày ở nà cột tớ bê chú bê xa mà xàm bột ong nà mũi nà ốc bác này xài nâng nà nâng chô tới khăn ông xâm nàng nhiên rồi bỏ bê xa mà xàm bột bàn xa đạp thua bê xa mà xàm bột hay bàn xâm rạch lô cột tà rạ thua đôi nẹ sọc thô nà kriềm đôi niêng thô nà tia xây nâng chân ná chìm ràn bò xôm á nô mô tà lì nà á thma phiếp xâm đài nơi khăn ông nà bạc đề rô bà tê sở viê xạ nà bò mẹng cua đo ọt đòm tì buôn nà kê rì giá rô nơi khăn ông bà tê đò xòm cua cư chìa mẹng cua chia sẻ đầy xua sẻ đầy đo ọt đòm nà xâm đài nơi khăn ông á nốt tà rì giá sốt nà tê xà nà nốt tà rì giá ca khơi đo bà xá nà cư khơi bà xà mà xàm bút khơi xa vẹt rồi bỏ bệnh xa mà xa mốt miên xa thịa chạc lá bàn xa đạp bệnh thua dô châu chất cạp bàn nhá nà bàn trạc đăng nơi lô cốt trạc thua rùm lốt nơi kể lệ tam xong cua đó là ốc bạc này xài riêng riêng khuôn chìm ràn bộ ấy lấy bệnh thua tê xa ná chọc ná bộ mà đón chọc mên tên là mòn ná bộ nà xông bốc bà mô bôn cổ xo nà bôn cổ xo chẳng tì phân ái nà tiếng thom mà tiền tiếng a mi sẽ tiền xôm bạch tệ tiền bôn cổ xo nê chun đào bọc bà ca rây chun nà rô bò nhôm nhiệt bút thà bò để sát tầng ọc nê rô bò lôc nẹ mà chạc đàm tiền bà thiên bôn đầy lôc bàn chạc than tờ tiếng quần mán xôm tờ tuôn bàn chìm nài bôn
Chấm nai cổ sao nâng cổ khnê hay cổ xôm chun bon chun cổ sao đo lục nẹ mà chạc bà đàm bon đo put thả bò để sát nhôm nhiệt bò sấy đại bàn chấm nai pêl về lìa miên bà giáo chấm nai pêl về lìa sát áp bà thua rồi dạ pêl mùi màu chiêng ná chấm ràn bò đào xì kê đây cổ rốc đo dọc chất tục đạ xôm put thả bò để sát tầng ọ khnê bàn xong bà gọp chú bà tiết tài nâng ai dụ vạn sọc hạ bẹt lẹ nâng và đệ thiền nã cùng bay khliêng khliệt lại nà ca sầm đai bệ thua khănong bị thi bồn cát tình yêu bồn chìm ran bệ chốn hai nương đà bư sa đà bờ kền chừng han bờ song cai sập pram prang khănong về lìa là nghiệt nê còn là môm xong tam pê là về lìa nương mình chấp e vang.